ប្រិមិតជាទីមេត្រីពិរោះណាស់ມັນឆ្លូតມັນកាចក្រោយប្រាជ័យស្នេហាក្នុងឆ្នាំចាស់ចូលឆ្នាំថ្មីសិង្ហសុខឃីមប្រកាសបដូរឈ្មោះថ្មីចាចង់ដឹងថាតើឈ្មោះអ្វីនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រិមិតបានជ្រាបរੂចមុខហើយថាស្នេហារបស់លោកសុខមេសាហៅនាយជើមជាមួយនឹងអ្នកមីម៉ាយកូនមួយរូបស្រស់សិង្ហសុខឃីមបានដើរដល់ផ្លូវប umbai ហើយក្រោយពិคมសាងជាមួយគ្នាអស់រយៈពេលប្រហែល1ឆ្នាំនោះ ចម្ពោះការបែកបាក់គ្នានេះត្រូវបានអ្នកនាងសេងសុខីមបញ្ជាក់ថានឹងសោកសោកគេចង់បែកខួតគេគេមិនស្ដាប់អ្នកនាងក៏បន្តដោយតែម្ដងទៅតាមរយៈការបងខុសសាក្រោយៗទៀតពេលបែកគ្នាភ្លាមៗនោះឃើញថាអ្នកនាងសេងសុខីមមិនដាច់អាឡ័យពីនាយជើមនោះទេដោយស៊ុមបីតែខ្លួនរបស់នាងក៏ធ្លាប់សួររោគអតីតតារាកំផ្លែងដល់បីរូបនេះដែរ ទោះជាយ៉ាងណាកາງនោះអ្នកនាងនៅតែអាឡ័យចម្ពោះនេជើមពិតមែនតែពេលនេះអ្នកនាងសិង្ខសុខឃឹមបានបញ្ជាក់ច្បាស់ច្បាស់ឲ្យថាមិននៅអាឡ័យមិនស្រឡាញ់មិននឹករលឹកអ្វីទៀតឡើយហើយក៏មិនចង់លឺចង់ដឹងរឿងពែកព័ន្ធនឹងអតីតសង្សារម្នាក់នេះទៀតឡើយដោយឡែកក្នុងឆ្នាំថ្មីនេះទៀតសោអ្នកនាងថែមទាំងប្រកាសបដូរឈ្មោះរបស់ខ្លួនចេញថែមទៀតផង sombei តែទំព័រ Facebook របស់អ្នកនាងក៏ត្រូវបានផ្លាស់ប្ដូររੂចរាល់អស់ហើយដែរ បងប្អូនភ្ជាប់ជាមួយរូបថតមួយសន្លឹកនៅថ្ងៃទី4មករាឆ្នាំ2023នេះអ្នកនាងសេងសុខីមបានប្រកាសថា"នាងខ្ញុំសូមប្រកាសជាផ្លូវការថានាងខ្ញុំដូចឈ្មោះ2សេងសុខីមមកឈ្មោះសុកតីយ៉ាវិញសូមចាត់ពុកម៉ែបងប្អូននិងแฟนទាំងអស់គ្នាបើសិនជួបខ្ញុំនៅខាងក្រៅហៅនាងខ្ញុំយ៉ាព្រោះឈ្មោះចាស់វាមិនល្អសូមអរគុណបងប្អូនទាំងអស់គ្នា" តាមរយះសារនេះអ្នកគមត្រលើកឡើងថាទីយ៉ាឈ្មោះពីរសសំក្នុងរូបរៀងបងណាស់ឈ្មោះថ្មីជុនពតាមថែរក្សាបងឲ្យជួបតែសំនាងល្អហេងហេងហើយក៏មានអ្នកខ្លះទៀតខមមិនលើកទឹកចិត្តសេងសុខឃឹមឬកទីយ៉ាផងដែរ ចាចូលឆ្នាំ2023នេះសេងសុខីបានប្រកាសបដូរឈ្មោះថ្មីហើយក៏សូមជម្រាបបងប្អូនមហាជនជាពិសេសហ្វេនៗដែលជួបនាងនៅខាងក្រៅកុំហៅគាត់បងឃឹមទៀតអីហៅបងយ៉ាវិញដោយសារតែគាត់បដូរឈ្មោះថ្មីមកជាអទិយាហើយគឺសុខទិយាអញ្ចឹងបងប្អូនជួបគាត់ហៅគាត់ថាបងយ៉ាបងយ៉ាទៅហើយឈ្មោះនេះគឺពិតមែនតសំនឹងរូបរាងគាត់ជាងឈ្មោះបងឃឹម ចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននៅពរមីនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា